ខ្ញុំជាបុគ្គលមួយដែលធ្លាប់រើសម្រាមធ្លាប់សុំទានគេធ្លាប់អត់បាយញ៉ាំធ្លាប់សុំម្ហូបតាមផ្លូវធ្លាប់រើសម្រាមអើរើសម្ហូបតាមផ្លូវធ្លាប់យកអាប្រហុកគេលីងអស់ជាតិហើយសោះឆ្អឹងយកមកលីងបុកអកទៀតនិយាយតែស្អីក៏ធ្លាប់ដែរហើយក្នុងហុកអាហ្វ្រិកាឃើញក្បាលពស់ធំធំស្គមអានឹងក៏ខ្ញុំដែរនិយាយទៅជីវិតខ្ញុំឆ្លងទាំងអស់ហើយដើរកាត់មីនខ្ទួងប់រាប់ម៉ឺនអ្នកកោលលើគ្នាសិតតែកៅហើយនឹងស្អុយពេញនឹងហើយដើរពីនេះទៅដល់ចុងនោះប្រហែលជា2ម៉ោងមិនដើរដល់ពីពស់ជន់មីនខ្ទួងគេងប់គេវាយចោលចឹងជាឲ្យដើរលឿននេះដើរតាមជើងគេហើយតែញ៉ាំទឹកមកផ្លុកសិតតែខ្ងោយទៅក្នុងនោះទៀតនិយាយរំទៅជីវិតគឺឆ្លងកាត់ទាំងអស់ហើយមនុស្សជាងឆ្លងកាត់ទាំងអស់វាអាចមានលទ្ធផល2ជាឈួត mental problem ឬក៏បើយើងបាយតន្តិចទៅជាអាចជោគជ័យអញ្ចឹងកតាជោគជ័យរបស់ខ្ញុំវាមានចេញមកពីច្រើនគេហៅបើនិយាយរួមទៅពីសាមសីពីនេះមនុស្សបោកចូលគ្នាទៅតែជាគេហៅអត្តពលមួយដែលថាគួរគិតម្ដងដែរអញ្ចឹងណាចុះតែធ្វើម៉េចទៅដើម្បីជោគជ័យសូមបីជំដាខ្ញុំលេខខ្ញុំឆ្លងកាត់មកក៏ដោយមានអីជោគជ័យនឹងការរៀនសូត្របើយើងអត់រៀនទេណែចង់ជោគជ័យប៉ុណ្ណាក៏ដោយវាអត់មាន base វាអត់មានគ្រឹះវាអត់មានសន្តិឋានវាអត់មានអ្វីមួយជា theory ណាវាអត់មានអ្វីមួយជាការបញ្យលអំពី system អំពីគេហៅថា charge organization យីតើវាត្រូវទាំងអស់ចេញកន្លែងរៀនប៉ុន្តែរៀនមិនចាំក្នុងសាលាទេរៀនតាម workshop រៀនតាម training រៀនតាម short course រៀនតាមអានសៀវភៅរៀនធ្វើម៉េចក៏បានឲ្យតែយើងនៅបន្តរៀនបាទហើយជួនកាលរៀនចប់ហើយគេហៅថា continue education នៅតែរៀនទៀតហើយជាពិសេសខាង professional doctor dentist ទាំងអស់រៀងអស់ហើយនឹង metavi គ្រូត្រូវតែមាន continue education រៀនបន្តបើអត់រៀនទេ become obsolete បាត់អត្តន័យមានតែកលែងប្រកាមបានអញ្ចឹងទួនទីក៏អស់ចំណេះក៏ខ្លីហើយគិតក៏មិនសូវច្បាស់លាស់រុញរាដូច្នេះហើយឃើញក៏ដោយគេឲ្យយើងរក្សាសកម្មភាពរស់រវើកសូម្បីតែចាស់ក៏ដោយគេមិនឲ្យរីត្រែទេហើយដឹងមិនដឹងស្រុកខ្មែរយើងកំពុងពេញគំនិតខ្លាំងតាប់ចូលរីត្រែព្រោះតែរីត្រែតាមស្ថិតិរស់បានតែ12ឆ្នាំឯងបន្ទាប់ពីរីត្រែពួកមនុស្សយើងអត់សកម្មក៏សកាដើរវិញ្ញាណអត់ដើរការ alertness ផែនទី conscience វា weak វាខ្សោយអញ្ចឹងគេឲ្យយើង continue to work so that your cell brain the neurons your everything in your body វាបន្តធ្វើបន្តដំណើររស់រវើកចលនាដល់ពេលអញ្ចឹងមនុស្សយើងគឺថា very active very potential very alive តែអញ្ចឹងទៅរស់រវើកក៏រស់បានយូរតាមនឹងដែរអញ្ចឹងថ្ងៃនេះខ្ញុំជឿថាមិនមែនយើងពីរឿងអស់ហ្នឹងហ្មងនេះនិយាយបាទថាធ្វើម៉េចឲ្យបានជោគជ័យក្នុងការងាររបស់យើងខ្ញុំសោកស្ដាយខ្ញុំស្រុកខ្មែរយើងខ្ញុំនិយាយហើយខ្ញុំអត់បាញ់បោចប្រហារខ្ញុំនិយាយតែខ្លះហូនណាចាំលោកចុចដន់ខ្ញុំអត់សេចក្ដីខ្មែរខ្ញុំនិយាយតែអូខ្មែរយើងចេះអញ្ចឹងខ្ញុំសូមទុកមុនហើយវិញថាខ្មែរយើងចឹងហើយខ្ញុំនិយាយតែខ្លះព្រោះសារខ្ញុំអត់សូវស្ទាត់ខ្ញុំជួនកាលច្រឡំមាត់ណានៅស្រុកខ្មែរយើងសបោតែឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយមួយចំនួនអញ្ចឹងដាំអីងាយតន់ដោះស្រួយតក់កហល់ក្តិចយោសិនអញ្ចឹងត្រីមិនតាន់បានធំស្រួយស្ងោស៊ីសិនបាទអញ្ចឹងមិនតាន់បានធំស្រួយមានពងមានស្រួយស្ងោសិនអបៀបសេះកំពុងតែផឹកស៊ីសបងសាប់ហ្នឹងហើយស្ងោទាំងអស់ហ្មងទាំងកូនហ្នឹងហើយទាំងពងហ្នឹងអីទាំងអស់ទៀតយើងចោះចិត្តតែតក់កហល់ណាយើងអត់មាន patient ការងារក៏ដូចគ្នាធ្វើការអត់ចេះបដោះមួយ step ឡើងនេះធ្វើតក់កហល់ហើយគេហៅថាទៅជា run around stuff run around people you don't park your place you អត់ចតនៅចាកន្លែងរ៉ាន់ទៅរ៉ាន់មកគេឡាគេទៅមក hot អញ្ចឹង we become exhaustive hot ណាហើយអត់មានផ្លែផ្កាអត់មានជោគជ័យអត់មានគ្រឹះអត់មាន root ហើយតើអត់មាន root អត់មានដើមអត់មានដើមអត់មាន select leaf អត់មានផ្លែឈើអត់មាន fruit ប្រសា you don't stay at one place you move around ធ្វើម៉េចយើង move ច្រើនពេកទៅវាធ្វើឲ្យយើងកើរឹសអត់ដោះអញ្ចឹងធ្វើអីក៏ដោយព្យាយាម set down stay ភាពលើកលែងតែយើងនៅរៀននៅ high school ឬក៏នៅ college ណាអាហ្នឹងយើងនៅមហាវិទ្យាល័យអាហ្នឹងយើងធ្វើបណ្ដាសាឡបងធ្វើចេះសាឡបងនៅនោះ intern 5ខែ6ខែ workshop work study training volunteer then when you finish college
work, work. And then you improve and you move. ហើយអ្នកខ្លះ work ថាខ្ញុំរៀន study A, so I must find A job. And some people say I study B, ខ្ញុំត្រូវតែ find B job. No. University, ណាសាកលវិទ្យាល័យសម្រាប់4ឆ្នាំដើម្បីទៅក្រេបជញ្ជក់ចំណេះដឹងទលំទលាយអំពីសង្គមណាបាទពីសង្គមពីពួកអាចជំនាញពិតហ្នឹងឯងយើងប្រើបានតែ 15% ទេ The real skill that you need to work only 15 to 20%. So you go to university to study, listen to university professor, hundreds of them, read books, thousands of them, meet friends, rob money. The good people, the bad people, the gossiper, the honest, the trusting people, the confident, the confidant, the backstabber, you dang tang oh. មនុស្សអាក្រក់មនុស្សល្អមនុស្សនិយាយដើមមនុស្សចាក់រោគមនុស្សឆ្កើឆ្កៀមនុស្សសំរឿងមនុស្សល្បិចយើងដឹងហើយតស៊ូធ្វើការមេរៀន homework assignment stress deadline ទាំងអស់ហ្នឹងវាធ្វើឲ្យយើង become who you are. Every struggle is an added fiber to your bone. Raw struggle សកម្មភាពឆ្លងលំបាកទាំងអស់គឺជា fiber សរសៃធ្វើឲ្យឆ្អឹងយ៉ាងរឹងមាំចុះបើយើងអត់ដែរទៅសោះ university មិនដឹងថាគេបរៀនម៉េចស្ដាប់សាស្ត្រាចារ្យម៉េចអានសៀវភៅម៉េចធ្វើម៉េចដល់ពេលអញ្ចឹងយើងប្រឡំកើធ្វើតាម habit ធ្វើបាន culture ធ្វើតាម experience ដែលឃើញទៅដូច doctor នៅផ្ទះប្តីធ្វើ doctor អញ្ចឹងណា pharmacy ប្រពន្ធនៅផ្ទះធ្វើកូនធ្វើ pharmacy ដែរណាវាទៅជា habit show learn after, not through textbook, not through theory, not through គេហៅថាតាមសៀវភៅទ្រឹស្ដីប៉ុន្តែតាមមើលឃើញតែអាមើលឃើញវាមានស្អីខាងក្រោមខ្លះទៀតកោសិកាបង្គំខ្លះណាវាមិនមែនតែខ្លួនស្បែក skin no many layer អញ្ចឹងយើងឡៃនេះថាយើងខ្សោយដល់ពេលជន់ទៅប៉ុន្តែតែផុកវាកប់ប៉ុណ្ណាប្រឡាក់ប៉ុណ្ណាដូច្នេះហើយ don't go for shortcut កុំឲ្យផ្លូវកាត់ធ្វើអីក៏ដោយច្បាស់អញ្ចឹងតាក់ទងអីព្រឹងធ្វើការដូចគ្នាដែរចូលចិត្តធ្វើអីបឡាំបកើធ្វើអត់លះធ្វើអត់ច្បាស់លាស់ហើយធ្វើអីសបតឆាប់គេហៅថាចិនប៉ាស៊ីក្បាលចឹងក៏ទៅស៊ីក៏ទៅអត់មាន patient អមួយទៀតផងដែរយើងនៅធ្វើកន្លែងធ្វើការពួកខ្មែរយើងខ្សោយកន្លែងនេះមួយភាគច្រើនដូរអត់ទទួលខុសទេអត់ទទួលខុសឯខ្មាស់គេហើយសុខចិត្តលាក់ឲ្យផោរហូតតតែវិញជន់កែងឯងហត់ចោលកន្លែងហ្មង Everyone make a mistake ណានាក៏ខុសដែរ Just admit I'm sorry I totally forget ណា Oh I'm sorry I think I did wrong Oh I mistakenly take your I thought it's mine I forgot So sorry mistake accept it admit it but then don't repeat it That's all If you could oh no man នៅក្នុងដៃខ្ញុំខ្ញុំនិយាយច្អល់តែនៅខំមើលអត់ឃើញបងដូច្នេះហើយមានន័យថា that is another successful behavior you let people know you are not perfect ហើយមួយទៀតធ្វើ very very bad procrastination almost everyone តាមខ្ញុំដឹង very very ខ្ជិលពយាទុកចោលដល់ពេលចិត្តដល់ថ្ងៃដេកឡើង rush panicOvernight, you think I can accept it? I just do ban it. If it's procrastinated work, if this if but since you're about delay work, the boss that turn per year, the boss that turn all the all, the boss that but touch me yet but come zero. Manager, supervisor, boss can tell right away that is a copy and paste. Copy and paste.ហើយគាត់ក៏ copy paste copy មិនឲ្យត្រូវទៀតបាទអាហ្នឹងអូបើយើងភាសាសាមញ្ញគេថាសរោអនចរិតហើយភាសាអនចរិតគេថាជំនឿចោលមកសៀមបាទអញ្ចឹងគុំឲ្យធ្វើអញ្ចឹងអញ្ចឹងគេថាភាច្រើនលើថាមេគេឲ្យដាក់ការងារធ្វើ assignment ឬក៏ឲ្យ report ចុងខែឲ្យដាក់ដើមខែចុងខែទៅយក10នាក់តាមខ្ញុំដឹង9នាក់អត់ធ្វើទេសពីបងឯងមិនធ្វើបាទចង់ហ៊ានដាក់លុយខ្ញុំហ៊ានទៅដាក់លុយអត់មានអ្នកធ្វើទេ
đó bê thơ chênh máu ba cái tối mua máu con có sách đây có chê mai có năm hay bà con có năm đa cho lăng cứ chút lúc bên tia tiền chẳng thơ mấy chẳng mà thơ ca cái ở mình nốt mà ngay ra anh tích nó khởi ích quản tích make note, no one perfect. Every time you go somewhere, you remember to say it down, jot down, to say it, say it. Tung on here, to a young, very kehata toro, lum at, particular, chabahloa, fine tuning, lum at, tachung, high, kehata, very productive, lat the pal or, high kang, very effective. Cứ ở cha mong hay efficiency của bọn thơ ca này dương sao là nâng thơ dương ở productive thơ dương ở efficiency đi hay càng nghe dương ở effective đi à nâng hay sức tài sinh nhạc đó kiếm gì mà nhắc ngay đó là hốt đặc lá thơ ca đọc cho năm nơi tế bà thê lớn nơi tế thê lớn bà dòng sông tù ná bà hay nạc lá la mau vấp lực tù dập vì cái này cái sợi chị sẽ phụ tình này kìa rồi xuống hello oh sorry lục bú miền sai chẳng nhé chê bà tha tê mau lại sai cái kênh gì cái này mất tê mau ta ấy kéo miền pê mà coi sạp miền sai tê tê lang vấp kì lục vấp ba xôm chỉ đẹp xua lục bú bà lục bú miền chung chê bạn sẽ cho bấp ọt đi mua đi phong đáy thôi cả nó khác thôi đầm bấy trô mê nãy phát phơ đầm bấy chọn thơ mề nãy phơ đầm bấy tiêm luôn bản đọc cứ foundation đầm bấy thơ mề bà nãy tro mề sẽ bồ mề chọn bà nãy phơ đầm bấy tiêm thơ mề click luôn quy chọn thơ mề click phơ cồn bà hay nãy phơ ca đầm bấy chọn thơ mề cái thơ bị tôi lên tới hay cái riêng bị cười tới ta so với móm cười việc ăn cả móm với admin sponge vì cứ viết tàn mỏng dance chắc anh nghĩ bạn chân again mà đo tiếp patient nè bạn cùng áo lại cạn đong cô short cạn hãy thơ mà nu the yes sir man anh nắng kia hai ta yes sir slave hãy sọc máy kim liên khang phờm được slave không chân bằng kia hai sĩ bà các miền pi service được có servitude service miền thà nô you don't think about them này anh chua khi ông mình thơ ca khi ông thơ ca này anh khi ông thơ ca mau khi ông nhầm bạc cái ca khi ông để lại khi ông ấy tinh thách khi ông mình tật khi ông mầm ra tật tẹt khi ông chui đầm xoay họ tật chui lôi cả bàn khi ông phong hay dù anh đi tật tẹt anh ở đây that's unprofessional outside is not professional nè anh đang hái kì hai ta servitude ở trong khối mấy nhỉ si va cắm sen servitude xin ấy sắp mai vẫn click ở lại vẫn muối bom ra tật chỉ khi ông mình chết hơi mình được dân ta ăn ở kỳ chuẩn mình nghi ngờ thì kỳ hai ta phong sôi sôi bà ấy thơ cá nát trong dương pi à cắt cây da tầng o để tha thua dương chốt trên chốt cái thơ cá nơi cái lại office pro thay nó thầm mình sạch tè anh bà thầm mình anh đại độc gì một cái kia chết thật hỏi cổ hygiene or hygiene con đát con mắt floor hồ sĩ chốt chay má hay cái chốt chất bà hãy sắp sắp làm một lời má hong xôi này thằng à vì đám chặt chắc vay đó là bay cả phải cút xong tàu vì bố hong xôi này nè mà cắt sợ long xong ở thầm thầu có chót đây ở sàn hôm cho móc cắt ở trên má bù mót cao ở sàn lượt này dương thắng mà nước kia lôi bù mót kia trầm tới lôi đôi bụi rạp chứ tôi chỉ sexy man in the world lên trong một tiêu ho dương sexy ấy dương sexy staff rồi hay sexy staff in the world ở bàn càng như thế thế và còn bàn pin one trăm khai most sexy staff in the company any race no và rung khan đọc hiệu tiếp phóng cái đánh tranh phóng đối chứ này hai well groom good hygiene clean shave cắt sọt lắng là ó hay bé áo áo ấm mình gặp bái kia vô thư ca thì dịch nè áo cái mơ máu cái lúc nào ao so ở miền ao khang khnông cái ở chỗ thực cả thì nếu như bị protocol á và cái học etiquette và bé ao ở miền ao so chơi hay bà bé ao ở miền ao mình gặp bao mình nuôi họ lâu
ហើយបើពាក់អាវធ្វើការសាប់មានកោពណ៌មនុស្សហ្នឹងគឺអត់សាច់ការមកហើយបើកាន់អាវធ្វើការគេឲ្យមានធ្នេរដុបបើអត់ទេគេហៅថាអត់ professional ទៀតអាហ្នឹងសំខាន់ណាស់ហើយដល់វិញអ្នកខ្លះដើរចូលមកវ៉ាវអស់ចាហ្មងគូថាស្អាតលយហើយគូលះហ្មងអ្នកខ្លះពីអូយអាតាក់នេះពួកបធួសេលេខ្ញុំអត់ខ្វល់ណែឯងមានលុយប៉ុណ្ណាក៏ដោយហើយខ្ញុំអត់ចង់ត្រូវការម៉ាក់នេះបើមនុស្សថ្លៃធូរគឺអត់ចង់ត្រូវការចាំជីវហើយពេកទេលុយយើងរកបានប៉ុន្តែវាថ្លៃធូរសំខាន់ណាបាទអញ្ចឹងអានឹងគឺចំណុចទាំងអស់មួយទៀតផងដែរគឺការជួយចិត្តកោះសិតអត់ងាយឡើង professionally may ទាត់ចោលមក ask yourself is it true is it necessary ចាំបាច់អត់ពិតអត់បានផលអត់ធ្វើបាបគេអត់គេស្អប់យើងអត់អូអានេះអាមាត់ស្អុយស៊ីតប្រហុកស្អុយគេអត់ជួយចិត្តទេហ្នឹងហើយហើយបើសិនតែសួរទៅ no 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 ត້ອງកោះសិតពីពួកយើងកោះសិតគេស្អប់ណាស់ហើយបើយើងចង់អត់អីនិយាយលពឹសមាត់និយាយរឿងល្អពីអ្នកតែនិយាយល្អគេមួយក្អូបជ្រះទីខ្លួនឯងដល់ដូច្នេះហើយធ្វើមនុស្សណាត្រូវចេះមេត្តាធម៌គុំសម្ដីមួយម៉ាត់សម្រាប់គេមួយជីវិតណាពីព្រោះការគិតយើងវាមាន bias បើយើងគិតខុសណាយើងដាក់ទោសគេហើយបើសិនជាកូនយើងវិញយើងខ្លោចសាខ្លោចចិត្តណាដូច្នេះហើយយើងកុំធ្វើ